បានទេលោកគ្រូអូខំលោកគ្រូរឿងនេះអាស្វាខ្ញុំមិនអាចធ្វើជាកូនភាសាគេបានទេតែប៉ាដេឯងនៅទីនេះចុះឯងធ្វើកូនភាសាគេទៅកុំលេងសើចជាមួយខ្ញុំហ៎កុំលេងសើចតែឯងនៅជាមួយគេទៅទៅស្ដងធំព្រោះមិនក៏មានភាសាបែបនេះទៅវិញខ្ញុំបានស្ដាប់ទូមានរបស់ព្រះនាងហើយទោះជាស្លាប់ក៏ខ្ញុំទៅដល់គោលដៅដែរខ្ញុំមិនធ្វើកូនភាសារបស់គេនោះទេហើយបើសុំតែខ្ញុំយល់ថាអស់លោកមកពីនគរមហាឋានកុំអីខ្ញុំដេញអស់លោកចេញពីទីនេះបាត់ទៅហើយអូអូអូយលោកគ្រូអត់ចេះដោះស្រាយសោះត្មងឥឡូវនេះចប់លេងនិយាយហើយយើងក៏បីតែបោះជំហានចេញជាប្រញាប់ទៅទៅតិចសំយ៉ាសិនទៅដើម្បីបានបាយមកពេលសិនចាំថ្ងៃស្អែកចាំដោះស្រាយទៀតបើមិនដោះទេអើយស្បាតអីដាក់ក្នុងពោះស្បាតអីទៅពីឥឡូវនេះបើគេខឹងទៅហើយនោះយើងនៅទីនេះទោះបីតែស្អីដាក់ក្នុងពោះក៏មិនគ្មានអីដែរឯងធ្វើកូនភាសាគេទៅចឹងលោកប្អូនឯងកុំចង់លេងខ្ញុំមកយើងគ្រាន់តែប្រគោះគ្នាទេប្រគោះស្អីឯងចង់ណាស់ហ៎បើចង់ណាស់នៅជាមួយគេនឹងទៅធ្វើកូនភាសាគេទៅនិយាយតែផ្អើនេះអ្នកឯងទាំងអស់គ្នាក៏មានចិត្តអញ្ចឹងដែរមិនក៏និយាយអញ្ចឹងកុំលើកឲ្យគ្នាម្នាក់ឯងអ្នកគ្រូមើលណោះអេតែប្អូនដល់ថ្នាក់នេះហើយបានធ្វើល្អយតែក៏វាអត់បាយទឹកគ្មានស្អីដាក់ក្នុងពោះដែរបើត្រូវអត់បាយចឹងថ្ងៃស្អែកក៏ដើរទៅទៀតដល់ចុះកុំទៅអូឡាខ្ញុំទៅដឹកសេះឲ្យចំណីវាបន្តិចសិនណាលោកគ្រូអញនៅខាងនោះអេគាត់មកហើយណាតោះយើងនាំគ្នាទៅមើលមើលឲ្យមកខ្ញុំមកដឹងស្អីទេខាងណាអូអ្នកនាងណៃគុណនិមន្តទៅណាដែរខ្ញុំមកគួយសេបាទអូលោកគ្រូឯងដូចជាមិនដឹងខ្យល់អីសោះប៉ាធ្វើជាកូនប្រសាខ្ញុំវាអន់ជាង